បាទគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះមានស្តុកថ្មីបាទកូឡាឆ្នាំ98បងប្អូនណាឆ្នាំ1998ប្រភេទឡានស្អាតមួយគ្រឿងនេះធានាជូនថាឡាននៅសំណុំទាំងអស់បាទប្រភេទឡានស្អាតអត់បុកអត់ប៉ះបាទម៉ាស៊ីនប្រអប់លេខគ្រឿងក្រោមហាប់បាទធានាជូនថាឡានអត់មានបុកក្លាប់កាត់តស្ងោរដូរពណ៌ទេបងប្អូនណាបាទហើយផ្នែកខាងក្នុងបងប្អូននេះអូមកមើលខាងក្នុងក្នុងថ្មីបងប្អូនអើយបាទបាទជាលក្ខណៈគ្រួសារគឺមួយអែមបងប្អូនណាបាទមានលេង អឺស្រោមពុកស្រោមឲ្យហើយអស់ហើយបងប្អូនបាទនេះនេះបងប្អូនណាបាទចាំបងប្អូនដែលស្រឡាញ់មកតាក់ទងមកបាទមកតាក់ទងមកហើយតម្លៃលក់ជូនបងប្អូន4800បាទ4800ឆ្នាំ1998តម្លៃ4800ហើយបងប្អូនដឹងហើយតាក់ទងជាមួយនឹងកូឡាមិនមែនប្រភេទឡានដែលគេហៅថាខូចច្រើនទេបងប្អូនណាបាទប្រើស្រួលមែនទេបាទស៊ីសាំងតិចជាលក្ខណៈគ្រួសារអីគឺមួយអែមបាទបាទសបកកង់វិញបងប្អូនណានៅថ្មីទាំង4គ្រាប់បាទ90%នេះនៅព្រុយបងប្អូនបាទ បាទចុងបងប្អូនដែលរកឡានលិះជិះលក្ខណៈគ្រួសារបាទធូរថ្លៃមកហើយសំចៃហើយមួយទៀតមិនសូវជាប្រភេទឡានដែលរោរឿងខូចច្រើនបងប្អូនអាចមកមើលកូនឡាននេះបានបាទតម្លៃវិញ4800ហ្នឹងគឺសមរម្យមែនតើបងប្អូនណាបាទជាលក្ខណៈគ្រួសារផ្លូវចិត្តផ្លូវឆ្ងាយទៅដល់ណាក៏បានដែរបងប្អូនអើយបងប្អូនដឹងហើយប្រភេទពួកកូឡាណាបាទបាទមិនចេះឡានដែលរោរឿងហើយខូចច្រើនទេសំចៃមែនទេបងប្អូនណាបាទហើយឆ្នាំ98នេះគឺកែរៀងហើយបាទនេះ បងប្អូនណាផ្នែកខាងក្រោយអីធំតលីអីបាទធំតលីអីបាទនេះគូតក្រោយអូមកស្អាតបងប្អូននេះបងប្អូននេះចេះមើលឡានមើលដឹងហើយបាទបោះចុងបងប្អូនដែរស្រឡាញ់តាក់តងមកបាទតម្លៃ4800ឯងមិនថ្លៃទេបាទនេះបកកង់អីនៅថ្មីបាទ90%បាទក្នុងអីលេងស្រោមពុកស្រោមអីអស់ហើយអញ្ចឹងបងប្អូនបាទចុងបងប្អូនដែរស្រឡាញ់មកតាក់តងមកបាទ4800តម្លៃដាច់ជូនបងប្អូនតែម្ដងបាទទីតាំងទីរួមខេត្តសៀមរាបបាទបាទអញ្ចឹងបងប្អូនណាប៉ុណ្្នឹងទេបងប្អូនមានតែប៉ុណ្្នឹងទេបាទអញ្ចឹងបងប្អូនដែលស្រឡាញ់មកតម្លៃប៉ុណ្្នឹងបាទចង់ដឹងបន្ថែមអាច call ឬក៏ chat សាកសួរព័ត៌មានបានបាទអរគុណ។